ស់មីគីអូនណាហាមួយពីខាងបងអូនស្រីណាគាត់ថាតែម្ដងស្គាល់ប្រុសម្នាក់ហ្នឹងរយៈពេលបានចិត្តកន្លះឆ្នាំទេតែកន្លះឆ្នាំហ្នឹងតែយានខាងប្រុសហ្នឹងគេបំរើការងារខាងផ្នែកជួងតុកអីចឹងណាចាដល់ពេលស្គាល់តាក់ទងគ្នាមុនដំបូងមករបៀបទិញនេះទិញនោះទិញអីឲ្យរហូតដល់បានជួបគ្នាដើរលេងដែរអីចឹងទៅដល់ពេលបន្ទាប់បានដើរលេងដែរអីស្អាតតែបញ្ចូលដល់ខែទី1ទី7ហ្នឹងក៏ហ្នឹងហើយឈុតឆាតចឹងទៅញាត់ញាត់ដោយដល់ពេលទៅតិចខ្លែងហាយខក៏គាត់នឹងតងន់ណាដល់ពេលតងន់ខាងប្រុសនឹងគេនិយាយថាឲ្យយកកូននឹងចាញ់តើដោយសារអីគេគិតគូពីអនាគតម្នាក់ស្រីនឹងអញ្ចឹងណាចាំបាយគិតគូមកប្រឡូកទៅអីអត់ទាន់បានការទេបើទុកកូននឹងទៅអញ្ចឹងទៅខ្លាចខូចឈ្មោះខ្លាចទៅជាបាយហ្នឹងបានចង់គិតថាមុនអង្គនឹងអត់ចេះរក្សាថាត្រូវធ្វើម៉េចដើម្បីឲ្យអង្គនឹងមានស្អាតអង្គនឹងមានល្អទេដល់ពេលយកអង្គមកត្រាំទឹកឲ្យបានថាគិតគូអនាគតអង្គវាស្ទើអង្គវាស្ទើបាយឲ្យគណៈពេលនេះចាចាបើស្រងវាទុកក៏វាពុកភ័យដែរវាអត់ល្អទេតែបើទុកក្នុងនឹងអត់យកវាទៅដាំឲ្យខ្លាចទៅជាបាយហើយតើអត់កើតទៀតចាហ្នឹងហើយហ្នឹងហើយឥឡូវកូននឹងវាបានមកចិត្តមកខែហើយកូននឹងចិត្តមកខែក៏និយាយគ្នាឲ្យគាត់ពិបាកចិត្តណាយំផងអីផងថាចង់ឲ្យគេមកទទួលខុសត្រូវគាត់ចឹងណាដល់ពេលខាងប្រុសនឹងគេថាយកចាញ់ទៅគេក៏ត្រូវការសន្សំលុយចង់ឲ្យមានមុខមានមាត់នៅក្នុងនេះដែរព្រោះឲ្យគេធ្វើការក៏វារៀងខ្សុបហ្នឹងដល់ពេលគាត់តែលោកឯងចុះគេចាដល់ពេលអញ្ចឹងគេបងឲ្យគាត់នឹងយកកូនចាញ់ដល់ពេលឲ្យគាត់អត់តន់ចិត្តដាច់គេណាមួយចង់ឲ្យគេមកទទួលខុសត្រូវគាត់ហើយនឹងកូនប៉ុន្តែអីដែលសំខាន់កូននឹងតែមកតែមិនតន់បានមួយខែអញ្ចឹងវាអត់តន់បានមានច្បាប់មួយណាអាចប្តឹងបានទេត្រូវឯបងចាអញ្ចឹងគាត់ក៏សម្រេចចិត្តថាឲ្យយកចាញ់ដល់ពេលយកចាញ់នឹងទៅស្រាប់តែខាងប្រុសនឹងគេមកបងវិញថាមិនបាច់យកចាញ់ឯងចាំគេមកទទួលខុសត្រូវវិញចុះតើសវលសិនទៅចឹងតែឥឡូវវារបៀបថាមកនិយាយដូចបហាបហាគាត់ខ្លាចចិត្តមួយចិត្តខ្លាចថាបើសិនជាកូនគាត់ຕົកកូននឹងចុះបើសិនជាទៅមុខទៀតប្រហែលខែទៀតចាប់ដល់កូនយកចាញ់ក៏មិនកើតអាខាងប្រុសនឹងមិននឹងចាអញ្ចឹងគាត់គួរធ្វើຫມិច្ចហ្នឹងឯងប្រិមត្តបើយើងជួយប្រាំផងព្រោះតែដូចជាវាប្របាក់អញ្ចឹងណាអាចង់ឲ្យថារឿងស្នេហាប្រិមត្តណាអារម្មណ៍យើងស្រឡាញ់គេចាអាកំហុសមករាប់រយរឿងអយុត្តិធម៌សម្រាប់ខ្លួនឯងគេមើងងាយចាញ់ចោះមើងអត់សូវដឹងទេចាព្រោះវាមកបាំងជាងបាត់ដោយពាក្យថាយើងស្រឡាញ់គេតែមួយម៉ាត់គត់ចាអញ្ចឹងបានគេតែនិយាយថាយើងធ្វើអីក៏ដោយយើងត្រូវតែគិតខ្លួនឯងលើកទី1ហ្មងត្រូវតែខ្លួនឯងត្រូវតែឈរនៅផ្នែកខ្ពស់ជាងគេមុនដែលយើងត្រូវប្រកលអីឲ្យអ្នកណាម្នាក់ឬយើងចង់លះបង់នេះមិនថាតែភាពថ្លៃថ្នូរឬភាពមិនថ្លៃថ្នូរអីទេមុននឹងយើងចង់លះបង់ទៅមនុស្សម្នាក់ហ្នឹងយើងត្រូវនឹកឃើញខ្លួនឯងមុនគេហ្មងអាហ្នឹងបើសិនជាយើងចេះបែងចែកយើងថាយើងត្រូវតែស្រឡាញ់ខ្លួនឯងយើងគឺលេខ1មុនគេមុនអ្នកណាអ្នកណាទាំងអស់បើសិនជាចេះបែងចែកប្រហែលជាមនុស្សមិនខុសចិត្តនឹងស្នេហាច្រើនឬដល់ថ្នាក់អ្នកខ្លះចេះស្រឡាញ់ខ្លួនអញ្ចឹងនេះមកពីយើងវាស្រឡាញ់គេដូចនិយាយអញ្ចឹងវាដោយសារតែពាក្យការស្រឡាញ់វាមកបាំងជាងបាត់ហ្មងណាចាទូបីថោកទូបីថ្លៃទូបីគេមើងងាយមិនក៏មើងអត់ឃើញគឺដោយសារពាក្យថាស្រឡាញ់មិនគឺស្រឡាញ់តែមួយម៉ាត់ហ្នឹងហ្មងឥឡូវក្នុងរឿងនេះឥឡូវយើងជួបប្រិមិត្តសិនណាហើយចាំយើងចាំមនិតមកស្រុកចុងក្រោយជំរាបសួរចាចាសុំជើញបងចាបងខ្ញុំចង់ឲ្យប្រិមិត្តខ្ញុំគេមកទៅទៅគេមានកាវាអត់ច្បាស់ចានិយាយគឺអត់ច្បាស់មកយើងហ្នឹងម្ដងយើងយកចេញម្ដងអញ្ចឹងណាចាចាចង់និយាយថាគេស្រឡាញ់គេតបតែប្រាំតបគឺរឿងហ្នឹងហ្មងអត់មានក្តីទេតន្ហាបិទមុខហ្មងគេតបចង់ហ្មងចាតែមនុស្សប្រុសមនុស្សស្រីធម្មតាស្រឡាញ់មិនដឹងឲ្យស្រឡាញ់ហ៎តែគាត់ថាយើងត្រូវគិតដែរយើងត្រូវយកការទេហើយស្រឡាញ់ច្បាស់ច្បាស់ឆ្នាំដែរក៏លឿនម៉េចស្បដាចាហើយតែអញ្ចឹងឥឡូវប្របាក់ទៅនេះប្របាក់ដល់ទាំងអពុកម្ដាយគាត់ដឹងដែរបងឯងនៅដូចឪពុកម្ដាយអត់ដឹងទេណាចានៅបងចាចាហ្នឹងឯងចាំមកអត់ដឹងទេបងសម័យទីយកកូនទៅមកទៅបានជាបងខ្ញុំណាបងចាចាអរគុណចាចាអរគុណបងអរគុណសម្រាប់ការចូលរួមណានៅក្នុងកម្មវិធីឥឡូវសូមជួបប្រិមត្តបងយើងមករូបទៀតណាជំរាបសួរ
អូស្មាតគេថាស្ដាប់គ្នាបានតែម្ដងប្រិមិត្តបើយើងនៅក្នុង live យល់ឃើញមិនដែរជួយចូលរួមផងណាចាសម្រាប់បើសិនជាមនិតវាជាយោបល់ផ្ទាល់ខ្លួនណាបើនិយាយពីដំបូងមកគាត់ឆ្លើយថាគាត់ចង់ទទួលខុសត្រូវដូចនិយាយមុនហ្នឹងអញ្ចឹងណាមកទទួលខុសត្រូវហ្មងពេលដែលនៅជាអង្គហេតុអីក៏អត់ព្រមថែរក្សាអង្គហ្នឹងធ្វើម៉េចកុំឲ្យខ្មោចស៊ីថែរក្សាអង្គហ្នឹងឲ្យវាល្អហើយបើសិនជាចង់ថែអានេះវាស្ទាក់ស្ទើរគ្នាវាពាក់កណ្ដាលអង្គវាទៅជាពាក់កណ្ដាលបាយបាត់ហើយព្រោះអង្គហ្នឹងវាបានត្រាំទឹកហើយទូបីស្រង់វាមកហាលវាឲ្យស្ងួតណាតែវាអត់ដូចវាអត់ល្អដូចអង្គមុនទេតែបើទុកវាប៉ុណ្ណឹងអត់ព្រមចំអិនវាឲ្យខ្លាយទៅជាបាយវាខូចវាខាតវាហួសពេលហើយដែលឯងដែរអ្នកឯងឆ្លើយថាចង់មានមុខមានមាត់ឬក៏ចង់ទទួលខុសត្រូវវាហួសពេលហើយដែលបើវាជ្រុលគ្នាឡើងមានកូនបាត់ឯហ្នឹងចាឥឡូវយើងសុំជួបប្រិមិត្តវិញយើងមករូបទៀតណាជំរាបសួរចាអរគុណចាចូលរួមនឹងរឿងអូនហ្នឹងណាអត់យកចាញ់ទេចាចាឲ្យក៏បីបរោះនឹងមកវិញថ្ងៃក្រោយមកវិញឬបរោះរបស់ខ្ញុំក៏ខ្ញុំអត់គ្រប់តរឲ្យຕົកដែរព្រោះវាទៅតែមួយខែទេអូអត់ដល់មួយខែចិត្តមួយខែអឺស្មាតោវានៅជាដុំឈាមមួយដុំនៅឡើយទេណាប្រិមិត្តបើយើងវាអត់តន់ចេញជារូបរាងមានដៃមានជើងមានរវៈជីវៈអីគ្រប់គ្រាន់ទេដឹងថាយកចេញនឹងវាអត់ល្អវាបាបតែធ្វើម៉េចបើយើងបកកើតចេញគេចេញមកហើយយើងអត់មានទំនួលខុសត្រូវទៅកាន់គេហើយយើងបានគេមកហ្នឹងគឺដោយសារតែការសុបាយការភ្លើតភ្លើនរបស់យើងយើងបកកើតគេចេញមកខាងក្រៅវាហិតតែបាបទៀងពេលដែលយើងសម្រាប់ចិត្តថានឹងយកចេញទៀតឥឡូវអញ្ចឹងណាបើសិនជាខាងប្រុសហ្នឹងវាទទួលខុសត្រូវក៏ដោយតែកូនហ្នឹងអត់ຕົកទេយើងកុំຕົកព្រោះដូចនិយាយអញ្ចឹងមិនដឹងថាគាត់ចេញមកទទួលខុសត្រូវដែលភាពប៉ិតប្រកាសឬក៏ពេលខ្លះមិនដឹងថាវាចង់យើងទៀតឬមិនបានវាមកបានវាត្រឡប់មករកវិញអញ្ចឹងណាចាឥឡូវយកបាទនេះជាច្បាប់តខ្លួនរបស់ខ្ញុំឯណាយកចេញហើយជម្រះខ្លួនឲ្យស្អាតហើយធ្វើខ្លួនឯងឲ្យថ្លៃថ្នូរហើយរឿងអីក៏ដោយត្រូវតែលើកដំកើងខ្លួនឯងដាច់ខាតខ្លួនឯងត្រូវតែជាលេខ1បន្ទាប់មកបានមនុស្សដែលខ្លួនឯងឆ្លងលេខ2តើកាលណាគេនៅក្រុមយើងគេលេខ2ពេលដែលយើងធ្វើអីយើងអាចហ៊ានម្លងយើងឯងព្រោះមនុស្សពេលដែលរាប់លេខគេមិនដែលរាប់2លេខ0ឲ្យមកលេខ2ឬលេខ3តែលេខ0ឲ្យលេខ1ឯងអញ្ចឹងគឺយើងត្រូវតែនៅលេខ1ហ្មងមុននឹងយើងធ្វើអីមុននឹងយើងលះបង់អីទៅអ្នកណាម្នាក់យើងនឹកឃើញដល់លេខ1ហ្នឹងរឿងយើងគឺយើងគឺសំខាន់ហ្មងណាចាអញ្ចឹងរឿងនេះដូចគ្នាជាយបបាមនិតឲ្យគាត់យកចេញទៅអត់មានអីត្រូវຕົកទេហើយត្រូវតែຕົកខ្លួនឯងនៅលេខរៀងលេខ1ហ្មងការពារខ្លួនឯងហើយបើសិនជាមនុស្សប្រុសនឹងវាប៉ិតជំនាញទំនួលខុសត្រូវកុំឲ្យវាភ្លាត់ភ្លៀងលើកទី2បន្តទៀតហើយបើសិនជាគេឆ្លងយើងវាຕົកដល់អនាគតអនាគតតែមិនទាន់មានលុយរៀបការចង់ចោលតាសិវិលក៏ចុះសិនទៅណាចាឬក៏បាយគ្នាជាមួយមនុស្សប្រុសម្នាក់ហ្នឹងទៅជួបអ្នកផ្សេងទៀតຕົកខ្លួនឯងលេខ1ទៀតណាតើកាលណាតើយើងអត់ឲ្យតម្លៃខ្លួនឯងអ្នកផ្សេងក៏គេមើលឃើញយើងបែបឈឺឈឺហ្នឹងបើគេចង់យើងយើងឲ្យទៅគេដែរហ្នឹងតើតម្លៃរបស់យើងនៅកន្លែងណាទាំងដែរមនុស្សប្រុសហ្នឹងមិនទាន់មានអីឲ្យយើងផងហ្នឹងគ្រាន់ណាដោយសារតើការស្រឡាញ់ដោយសារតើការចង់ទៅមួយពេលវាធ្វើឲ្យយើងទៅជាថោកបានចានេះយោបល់របស់មនិតទេណាប្រិមិត្តរបស់យើងអូបងចម្រើនសម្រាប់បាទបងតែតិចនេះពីប្រិមិត្តស្ដាប់មនិតយូរយូរទៅមនិតដូចកាចដល់ហើយមនិតបើបានប្តីវិញប្តីនឹងដឹងថានៅគេហៅថានៅក្រមកន្ទុយក្បិនណាស្រឡាញ់ប្តីងោបងស្រឡាញ់ងោចោលទៅមកតែមានអ្នកយកឥឡូវអូតែមានអ្នកយកនេះហ៎គ្រាន់តែមួយផ្នែកតូចនៃសបកក្រៅរបស់ខ្ញុំទេបងតែខ្ញុំមានអីពិសេសច្រើនជាងនឹងទៀតខ្ញុំនឹងមានអីពិសេសច្រើនជាងនឹងទៀតបានស្រឡាញ់ងោចោលតែមករឿងប្តីណាចាហ្នឹងហើយស្រឡាញ់បងហ្នឹងថាមកផ្នែកទូចរបស់ខ្ញុំឯងបងបាយកុំយកធ្វើជារឿងធំណាបងអត់អីជាបញ្ហាអរគុណលើសុំពេលសម្រាប់ផ្លែសិនយើងជួបគ្នានៅវគ្គក្រោយណាប្រិមិត្តរបស់យើងចូលមកមនិតសុំធ្វើការរបាយការណ៍ព័ត៌មានឥឡូវសម្រាប់អំពុមីងរបស់យើងត្រូវការកម្មង់ទិញបទផលសុខភាព ABC គ្រប់មុខតាក់តងមកមនិតណា0929223 24 092 9223 24